sắp ngay bà chia bà rốt dưỡng cái thua đôi không biết rừng ấy chẳng kể đã cái năm bà tuân chẳng rùi liệp tầng mùl sắp thơ ai bà chia bà rốt dưỡng ớt đắng thế ớt đắng thế bàn đo ngay đắng đó chẳng mò không món rơ lên ruột bà đói bà cái thơ ớt đắng kê mạch hai phai nó cả kê mạch hai vị thí kê mạch hai nữ vô bài bà cái thơ ớt dưỡng đắng luôn mạch đó cô đã nè à mình đắng nắng rất là bà giật đó kê ta mấy sát ảnh trí vì hai ớt đâu cô đã bàn đắm rồi bà mai ơi vì kê ta cầu nè à bê chúc bê liêng nó còn phê cầu lương tôi lơ ập chúa tôi nơi bị lơ vía vô cầm lăng chú phơi chia cầm lăng rồi bọc luôn nó cô nó phê ta ạc ngọp nâng mòn á à hào tôi ngọp nâng bà giật miên sạch trời màu à cầm bông ta sạch bài ngọp nâng mà à chú lông phân nông là anh tri hào tôi nâng miên sạch mùi mà bay lục ở lời phê ta ạc ngọp nâng dương sạch ngay chăng ú sạch bài nó thuyệt bọt rộm chương sạch bài chăng ngọp ấy nâng ai à cầm bông sạch bài nâng bà giật nâng rồi ta đông bà bông mà kê vay cho phùm cho ai bọt bọt bao cọp bay cái lạnh rom bóng nó ta cái lạnh sờ nó hoang ngay chăng cái thứ ở máy plek luôn mà sờ bài xuống nè bông bóng nè bằng cái thứ ở dương đăng luôn kia mình hay vô bài thì Hồ Chí Minh nhá sắt nè ắt lên thế bông bóng ắt lên thế bông bóng bị cha nam mưa được luôn anh ắt lên thế ba sơn nát chỉ bộ dương thằng ở kia ắt cật cứu á ắt miền bình nam cật cứu bông bóng bị buông vì hú sờ mặt tập hiệp để ai cật cứu bạn sầm rập nhẹ để dốt á quật dốt ta mình nhẹ anh pin nhẹ buồn bèm nhẹ nè có thể hú sờ mặt tập hiệp để ai cật cứu bạn lúc ra thì bà chia bà rốt chia tu tư hà sắp bì rôi bông mùi quạt dối hay quạt ngược thơ bàn chạy nhu rùi chẳng sớp sẽ gây mà vinh nông sạch thân là phép chạy sạch nhá nè bà tê dương bà bôn bà chia tập tay cát miên láng tì mùi đọc sạch rương bài hộp ai bà chia bà rốt tì bí cầm tích cháu nơi bà bôn đại prăng riêp chóng đào dùn chiên xàm sắp nắm nâng bồ chia sạch sọ chiêm sọ rồi bò dùn ở chiên mà phây mơ nè nè à nâng thamay á đang bị môn mơ nè à chất sập nó dùn trôl máu nó vì ọt chanh tư vinh nó vì ngọp lăng cơ tăng bị chân oan nông mà lây xong anh ta bầm non là bao viên đúng không mà đòi bê là lấy vì chốp ấy bong dù hai mà đòi bê nó chốp lột ai lột vì ban sầm rạch với thua ở dương plik luôn bà cha na khuôn anh được lại nâng bà tha bong ôn bà cha na ọt khơi nhỏ ọt cả sạch thiê à nâng bong ôn ọt chọn tới rương bà bong ôn khi nhóm ọt là tập hiệp ấy sạch thà nạp hiệp chạy sạch bỏ dương cà tắp bà cách là bong ôn khi nông ca co sang bà chê tập tay tì mùi cái khní hãy bà lên con bà lên chai mà phong ai mà cho thơ tầm nàng đi rưu có tầm nàng không tầm nàng sọc ពួកយើងទាំងអស់នេះសកូនចៅកសិករទាំងអស់លែងកូនលែងចៅមកផងកុំដូចបងណាមួយនោះអាកូនចៅមកស្ដាប់យើងយល់គាត់ទុកស្មើងកូនឈួតកូនទាំង3ឈួតបាត់ទៅហើយអាមួយនោះរបល់កាច់របល់យកទៅចាញ់បោកនយោបាយខំវាសនាបាត់ហើយដើរចូលនយោបាយគាត់ទុកស្មើនឹងកូនឈួតបងប្អូនយ៉ាងណាមើលមិនធម្មតាណាប្រលែងកូនប្រលែងចៅមកផងបើស្នាជាបងប្អូនអត់ប្រលែងកូនប្រលែងចៅមកបានមានឆោទៅថ្នាក់នេះពួកយើងនេះបានមានឆោទៅថ្នាក់នេះខ្ញុំឆោទៅឯងខ្ញុំបើម៉ែខ្ញុំមីងខ្ញុំបងប្អូនខ្ញុំអត់ប្រឡែងខ្ញុំមកសួរខ្ញុំធ្វើម៉េចបានមកកន្លែងហ្នឹងតោះតើបងប្អូនទាំងអស់គ្នាព្រមប្រឡែងកូនប្រឡែងចៅទាំងអស់គ្នាមកដល់ពេលឈរឈ្មោះបោះឆ្នោតក្រុមប្រសាឃុំ1000ជាងឃុំណាបើបងប្អូនអត់លែងកូនលែងចៅមកទេអត់ដឹងពីណាជួយពីណាតិចតិចអ្នកទៅទី4នៅពេលដែលអំណាចនៅក្នុងដៃប្រជាពលរដ្ឋរួចហើយតើប្រជាពលរដ្ឋមានកាតព្វកិច្ចអ្វីខ្លះអាហ្នឹងនិយាយពីរូបមន្តហ្នឹងស្ថានភាពជាក់ស្ដែងយើងអត់ទាន់មានអតិសេះបោទេយើងត្រូវការធ្វើអតិសេះឥឡូវគេសួរថានៅពេលដែលយើងបានអាទិសេះរួចហើយសង្គមប្រជាធិបតេយ្យកើតហើយតើប្រជាពលរដ្ឋមានកាតព្វកិច្ចអ្វីខ្លះកាតព្វកិច្ចរបស់ប្រជាពលរដ្ឋ3វល់ទៅវល់មកវល់ទៅវល់មក3ហ្នឹងវល់ទៅវល់មកវល់ទៅវល់មកទី1ជ្រើសរើសអ្នកតំណាងទី2តាមដានអ្នកតំណាងទី3ប្រើសិទ្ធិស្របច្បាប់ដើម្បីទាមទារឲ្យអ្នកតំណាងធ្វើអ្វីដែលជាផលប្រយោជន៍សម្រាប់ពួកយើងតែ3ហ្នឹងធ្វើមិនការតម្លាក់មកវិញដល់អាណត្តិជ្រើសរើសអ្នកថ្មីទៀតហ៎រួចហើយប្រើសិទ្ធិរបស់យើងក្នុងការទៀមទាឲ្យអ្នកតំណាងធ្វើអ្វីជាប្រយោជន៍របស់យើងអាណត្តិក្រោយអញ្ចឹងទៀតវល់ទៅវល់មកពួកប្រព័ន្ធប្រជាធិបតេយ្យមានហើយដល់ពេលឥឡូវវាអត់ទាន់មានកាតព្វកិច្ចរបស់យើងគឺការកសាងប្រព័ន្ធអ្វីដែលខ្ញុំនិយាយមិញហ្នឹងគឺប្រព័ន្ធមានហើយពេលណាប្រព័ន្ធមានហើយប្រជាពលរដ្ឋប្រើតែកាតព្វកិច្ច3ហ្នឹងរើសអ្នកតំណាងតាមដានអ្នកតំណាងរួចហើយប្រើសិទ្ធិស្របច្បាប់ដើម្បីឲ្យអ្នកតំណាងធ្វើអ្វីដែលជាប្រយោជន៍សម្រាប់យើងនៅស្រុកគេដើម្បីជ្រើសរើសអ្នកតំណាងគេរៀបចំវិធានការ3ទី1បោះឆ្នោតចំមុខបោះឆ្នោតចំមុខដើម្បីឲ្យប្រជាពលរដ្ឋនឹងស្រួលសម្រាប់ចិត្តតាក់ទងមួយអ្នកតំណាងពេលនោះអ្នកតំណាងទាំងអស់ត្រូវរត់មកចំមុខរៀបហ្មងឲ្យរៀបមើលពីបុគ្គលិកលក្ខណៈរបស់ខ្លួនទី2គេប្រើប្រព័ន្ធសួរដេញដោលប្រព័ន្ធសួរដេញដោលនៅស្រុកគេគេសួរដាក់ទូទាស់ឲ្យយើងមើលសួរហ្មងសួរអត់សួរអ្នកឯងពីរឿងអ្នកដតីឯងសួរតែរឿងអ្នកឯងហ្នឹងថ្ងៃមុនមិនបាននិយាយចេះឥឡូវមិនបាននិយាយចេះសួរអញ្ចឹងសួរសួរហើយសួរពីម៉ោងហ្នឹងសួរសួរទៀតសួរឲ្យសួរទៀតសួរឲ្យសួរទៀតហើយប្រជាពលរដ្ឋគេមើលហ្នឹងចំណុចទី2ដល់ទី3គេប្រើកៅអីតំណែងឲ្យក្តៅកៅអីហ្នឹងគេរៀបចំឲ្យក្តៅមេឃុំក៏គេរៀបឲ្យក្តៅមេស្រុកក៏រៀបឲ្យក្តៅមេខេត្តក៏រៀបឲ្យក្តៅនាយករដ្ឋមន្ត្រីក៏រៀបឲ្យក្តៅអត់ឲ្យមានអង្គរៈធ្វើម៉េចក៏ដោយអត់ឲ្យអំណាចប្រមូលផ្ដុំដល់ពេលកៅអីហ្នឹងក្តៅ
អត់ហ៊ានពីណាក៏ចេះតែមកវាមើលឃើញកៃហ្នឹងវាដឹងកៃហ្នឹងក្តៅខ្សែភ្លើងឆក់ក្រហមក្រហមតែប៉ះងាប់ប៉ះងាប់ដល់ពេលអញ្ចឹងមនុស្សដែលមានឆន្ទៈនិងមនុស្សដែលដឹងខ្លួនថាមានសមត្ថភាពអាចអង្គុយកៃហ្នឹងស្ទង់មើលចិត្តអញពិតជាចង់ជួយប្រទេសជាតិពិតប្រាកដមែនសមត្ថភាពអញក៏អញរៀនសូត្របានច្រើនដែរអញស្ទង់មើលថាអញអាចអង្គុយកើតសរុបសេចក្តីមកថាមនុស្សដែលមានឆន្ទៈចង់ជួយប្រទេសជាតិមែនតើវិធានការ3ហ្នឹងទី1ជ្រើសរើសចំមុខទី2សួរដេញដោលទី3ធ្វើកៃឲ្យក្តៅវិធានការ3ហ្នឹងធ្វើឲ្យយើងរើសបានអ្នកដឹកនាំល្អសពថ្ងៃយើងអាកៅអីហ្នឹងក៏កៅអីល្អកៅអីអង្គុយទៅថាលើពូកម្មញ្ញៃយ៉ាងស្រួលដេកក៏បានដែរអញ្ចឹងក្តាមខ្ចងអាងាក់អាងាក់មកចង់ធ្វើយុទ្ធអន្តរជាតិទាំងអស់ចង់ធ្វើមេឃុំមេស្រុកទាំងអស់ស្រួលពេកកៅអីហ្នឹងទី2អត់មានការសួរដេញដោលទី3ក៏អត់មានរើសចំមុខអត់ទៅទាំងអស់បើជាបរិបទខ្មែរមានបញ្ញាតិចផងធ្វើមិនរើសបានអញ្ចឹងបានរើសម្ដងហើយចាញ់បោកគេអោះមួយទៀតរើសមួយទៀតអោះចាញ់បោកគេទៀតរើសមួយទៀតអះអាណាក៏ដល់អាណាឈប់ចង់រើសឈប់ចង់បោះឆ្នោតពួកអីអាបញ្ញាយើងវាខ្សោយផងអាវិធានការក៏គ្មានទៀតរឿងអីដែលប្រជាប្រដ្ឋខ្មែររើសបានអ្នកដឹកនាំល្អកើតវាអត់មានវិធានការក្នុងការរើសដូចរែងកអញ្ចឹងបើអត់មានកញ្ច្រែងរែងផងចង់ធ្វើម៉េចចង់ធ្វើម៉េចយកគ្រោះចាញ់យកផ្កាស្មៅចាញ់វាអត់មានវិធានការណាស្រុកគេប្រជាប្រដ្ឋគេក៏ឆ្លាតវិធានការរបស់គេក៏មានទៀត